บ้าได้บ่เอากูนี่ต่อไปเวียมุ่นกูนี่จูรถพร้อมจานชนะได้บ่เอากำลังปั่นคณีพร้อมจานชนะเรียงเรียงคลุนได้บ่เอาสมตุสนาทั้งคณีទៅកាប់មករៀងរៀងខ្លួនបងប្អូនអត់ព្រមចាញ់ឈ្នះសោះអេពូកាមេរ៉ាមែននេះអត់ខ្លាចគូជន់ទេពូគូនេះប្រហែលដើមឋានច្រើនណាស់យ៉ាងបងប្អូនមនុស្សទស្សនាច្រើនណាស់មើលបងប្អូនទាយមើលថាគូនឹងថាមួយណាឈ្នះមើលទៅបងប្អូនកាប់ទៅកាប់មកព្រមចាញ់ឈ្នះរុញទៅរុញមកអូកាប់ហើយល្អមើលមកគូនេះជក់ចិត្តណាស់បងប្អូនរុញទៅរុញមកកាប់ទៅកាប់មកអត់ព្រមចាញ់ឈ្នះសោះហើយបងប្អូនឥឡូវឈានចូលមកដល់ចប់ហើយចាំបើមានវីដេអូក្រោយៗចាំខ្ញុំផុសឲ្យមើលទៀតបងប្អូន